ជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទបន្លីសូមស្វាគមន៍មកកាន់វីដេអូនិយាយពាក់ព័ន្ធអំពីទូរស័ព្ទដៃ Samsung Galaxy Note 20 Ultra បាទអញ្ចឹងនេះគឺជាទូរស័ព្ទ flagship របស់ក្រុមហ៊ុន Samsung នៅក្នុងត្រកូល Note បាទអញ្ចឹងឥឡូវហ្នឹងត្រកូល Note របស់ Samsung នេះឥឡូវមិនដឹងដល់ណាទេបាទអញ្ចឹងបាត់មួយឆ្នាំតែហើយមិនទាន់ឃើញចេញ Note ថ្មីនោះទេអញ្ចឹងអាមួយនេះវាចេញរៀងយូរដែរបើគូណាស់តែមាន Samsung ស៊េរីថ្មីឬត្រកូល Note ណាប៉ុន្តែស្ងាត់ឈឹងអញ្ចឹងយើងសន្និដ្ឋានថាវាប្រហែលជាអាចនឹងកើតឡើងឬក៏មិនកើតឡើងនៅពេលខាងមុខទៅលើស៊េរីថ្មីរបស់ Samsung ត្រកូល Note ប៉ុន្តែឃើញព័ត៌មានមួយចំនួនគេនិយាយថា Samsung នឹងធ្វើការ cancel ត្រកូល Note ចេញព្រោះអីឥឡូវហ្នឹងគាត់រៀបចំចេញទូរស័ព្ទស៊េរីថ្មីផ្សេងណា Galaxy Full គាត់ focus ទៅលើអេក្រង់បាត់បែននេះឬក៏គាត់យកប៊ិចរបស់ Samsung ត្រកូល Note ទៅដាក់នៅលើត្រកូល S អញ្ចឹងទៅមិនគួរ Samsung ធ្វើអញ្ចឹងព្រោះអីនេះគឺជាទូរស័ព្ទត្រកូល Note គឺជាត្រកូលដែលគេទទួលស្គាល់ដែលគេចូលចិត្តប្រើហើយវាតែងតែមានគុណសម្បត្តិនិងfeature ល្អជាង Series S ភាគច្រើនណាបើអញ្ចឹងឥឡូវនេះខ្ញុំចង់និយាយតិចតួចពាក់ព័ន្ធទៅនឹងទូរស័ព្ទដៃមួយនេះហើយនេះមិនមែនជាវីដេអូ review ទេព្រោះអីវាចេញយូរដែរស្ពេចវាយ៉ាងម៉េចយ៉ាងម៉ាបងប្អូនប្រហែលជាដឹងហើយនេះគឺជាវីដេអូមើលឡើងវិញនិយាយអំពីចំណុចល្អរបស់វាចំណុចមិនល្អរបស់វាហើយយើងគួរតែទិញវាឬក៏អត់បើអញ្ចឹងខ្ញុំបានទិញវាហើយនេះគឺជាទូរស័ព្ទដៃខ្ញុំខ្លួនឯងផ្ទាល់តែម្ដងបើអញ្ចឹងខ្ញុំបានសម្រេចចិត្តទិញវាជាងoneplus 9Pro ពីមុនមកខ្ញុំបានសួរបងប្អូននៅក្នុង YouTube ខ្ញុំខ្ញុំសួរថា oneplus 9Pro ឬក៏ Samsung Galaxy Note 20 Ultra គួរយកមួយណាអញ្ចឹងបងប្អូនយើងចូលរួមច្រើនដែរគាត់ថា oneplus 9Pro ទៅអ្នកខ្លះទៅក៏ឃើញថាទៅ Samsung ទៅអញ្ចឹងឥឡូវហ្នឹងខ្ញុំសម្រេចចិត្តទៅ Samsung Galaxy ត្រកូល Note ហើយអញ្ចឹង oneplus 9Pro កុំយល់ច្រឡំអីវាជាទូរស័ព្ទដ៏ល្អមែនទែនតែម្ដងណា software វាក៏ល្អកាមេរ៉ាវាក៏ល្អ brand ហ្នឹងក៏មិនអន់ដែរ oneplus ប៉ុន្តែដោយសារតែការដើររបស់ oneplus ឥឡូវហ្នឹងគឺងាកចិត្ត Oppo ពេកតែអញ្ចឹងបើសិនជាគាត់ធ្វើអញ្ចឹងគេចាំបាច់ទិញ OnePlus ធ្វើអីគេទិញ Oppo phone បាត់ហើយឥឡូវហ្នឹងគាត់Oxygen OS 12 feature 6ហ្នឹងនៅក្នុងគឺមាន Color OS 10សាតែម្ដងUI របស់វា interface ផ្សេង setting អញ្ចឹងទៅ camera app នៅក្នុង Oxygen OS 12ហ្នឹងគឺជារបស់ Color OS សុទ្ធនៅលើ OnePlus ហ្នឹងតែម្ដងបើសិនជាគាត់ធ្វើអញ្ចឹងតើគាត់ចាំបាច់បង្កើត brand OnePlus មកធ្វើអីគេទិញ OnePlus ហ្នឹងគឺដោយសារតែភាព unique របស់ OnePlus software Oxygen OS របស់គាត់ brand name របស់គាត់តម្លៃរបស់គាត់ហើយបើសិនជាគាត់ចេញមក Oppo តើអញ្ចឹងគេទិញ Oppo phone បាត់ហើយអញ្ចឹងគេទៅទិញ OnePlus ធ្វើអីអញ្ចឹងខ្ញុំមិនសូវចូលចិត្តការដើររបស់ OnePlus លើទេហើយតម្លៃរបស់គាត់ហ្នឹងក៏មិនធម្មតាដែរឥឡូវនេះណាបាទអញ្ចឹងខ្ញុំបានសម្រេចចិត្តរើសយក One UI Note 20 Ultra ជាង oneplus 9Pro ហើយរំលឹកបងប្អូនផងដែរថាហេតុផលដែលខ្ញុំរើសយក Samsung Galaxy Note 20 Ultra មួយនេះជាង oneplus 9Pro នោះក៏ដោយសារតែតម្លៃវាដែរបាទអញ្ចឹងតម្លៃវានឹងគឺប្រកៀកគ្នាមែនតែម្ដងបាទអញ្ចឹងយើងថាតម្លៃវាប្រហែលគ្នាបាទអញ្ចឹងប្រហែលគ្នាអាមួយនេះវាខ្ញុំគិតថាវាពិតជាល្អជាងសម្រាប់ធ្វើការពិចារណាហេតុផលបាទទី1វាជារបស់ Samsung brand Samsungអញ្ចឹង brand name នេះវាអាចល្អជាង brand name របស់ក្រុមហ៊ុន OnePlus ពីមុនមកជារឿងផ្សេងខ្ញុំតែងតែចូលចិត្ត OnePlus ពីមុនមកណាខ្ញុំក៏ជាអ្នកប្រើ OnePlus ដែរប៉ុន្តែដោយសារតែឃើញការវិវត្តរបស់ក្រុមហ៊ុន OnePlus ឥឡូវនេះដូចខ្ញុំបាននិយាយពីខាងលើអញ្ចឹងបាទអញ្ចឹងគៀកទៅ Oppo ពេកហើយទី2វាជាត្រកូល Note បាទអញ្ចឹងត្រកូល Note មួយនេះបងប្អូនវាមានគុណសម្បត្តិមួយគឺប៊ិចទោះបីយើងមិនប្រើវាក៏ដោយប៉ុន្តែវាជារបស់មួយល្អមែនណាបងប្អូនយកវាធ្វើការកត់ note បងប្អូនយើងសរសេរលើអេក្រង់មកគូររូបណាយើងអាចធ្វើការផ្ញើជាលក្ខណៈ animation ផ្សេងបាទអញ្ចឹងវាជាទូរស័ព្ទមួយមានប៊ិចស្រាប់នៅក្នុងហ្នឹងតែម្ដងបាទអញ្ចឹងវាជារបស់ unique ខុសគេហើយវា design វាក៏ស្អាតដែរណាមិនធម្មតាទេអេក្រង់វាកែមតែម្ដងបាទអញ្ចឹងវាពិតជាល្អហើយនិយាយរឿងអេក្រង់ហ្នឹងវាជាទូរស័ព្ទមួយដែលមានអេក្រង់ល្អឥតខ្ចោះដាច់គេតែម្ដងបាទអញ្ចឹងវាមិនមែនជាទូរស័ព្ទអន់ទេបងប្អូនណាផ្នែកអេក្រង់របស់វាហ្នឹងវាអត់ចាញ់ Galaxy S21 Ultra អីទេបាទអញ្ចឹងវា refresh រហូតដល់ទៅ 120Hz ផងដែរប៉ុន្តែប៉ុនគ្រាន់ថាវាស្មុគស្មាញតិចកន្លែង 120Hz នេះណាបើសិនជាបងប្អូនតម្លាក់ទៅ 120Hz វាធ្លាក់ទៅ 60Hz What do you mean ខ្ញុំនិយាយទៅអត់ម្ដងទៀត
ឯក្រៅ 120Hz ទៅវិញនេះគឺវារៀងស្មុគស្មាញបន្តិចបើសិនជាបងប្អូនចង់បាន 120Hz គ្រប់ពេលតែម្ដងបាទអញ្ចឹងបងប្អូនត្រូវតែសិតអេក្រង់បងប្អូនហ្នឹងត្រឹម Full HD បានហើយប៉ុន្តែបើសិនជាបងប្អូនចង់បានអេក្រង់ Quad HD វាបង្ហាញពណ៌ឡើងច្បាស់តែម្ដងបាទអញ្ចឹងបងប្អូនត្រូវតែតឡើងវាទៅ Quad HD ប៉ុន្តែបងប្អូនបានត្រឹមតែ 60Hz តែប៉ុណ្ណោះហើយខ្ញុំក៏មិនមានបញ្ហាទើសទាល់ទៅលើអេក្រង់ Full HD ឬក៏ Quad HD ដែរនិយាយទៅមើលរូបភាពបានច្បាស់ល្អដូចគ្នាលើកលែងតែបងប្អូន zoom មើលឲ្យគៀកណាមានណាគេមើលទូរស័ព្ទហ្នឹងបងប្អូនណាមើលទូរស័ព្ទយ៉ាងពេកអាហ្នឹងមិនឃើញតែបើថាត្រឹមមើលអញ្ចឹងដូចគ្នាមើលអត់ឃើញបងប្អូនណា Quad HD ទៅបី 4K ក៏ដោយបងប្អូនមើលអញ្ចឹងអត់មានអីអត់ខុសទេតើបងប្អូនមើលគៀកដូចខ្ញុំនិយាយអញ្ចឹងមើលតើមើលអញ្ចេះបាទយើងឃើញថាអូអានេះ Quad HD វាអត់សូវ pixelated វាអត់សូវបែកព្រាកអញ្ចឹងទៅអញ្ចឹងសរុបទៅអេក្រង់វាក៏ជាអេក្រង់ដ៏កប់ដ៏កំពូលនៅក្នុងទូរស័ព្ទដៃតែម្ដងមិនតែ brand Samsung ទេណាបាទអញ្ចឹងមកលើទូរស័ព្ទហ្នឹងវាជាអេក្រង់ល្អផុតលេខបាទ Samsung បងប្អូនស្គាល់ណាបាទអញ្ចឹងអេក្រង់វាល្អហើយអេក្រង់វាធំលាតធំពេញល្អតែម្ដងអត់មាន notch រញ៉េរញ៉ៃទេបាទអញ្ចឹងខ្ញុំពិតជាចូលចិត្តមែនទែនទៅលើអេក្រង់របស់វាទៅលើការ design ទូទៅរបស់វាគូផ្សំជាមួយប៊ិចភពវាផងដែរច្បាស់ណាស់បើសិនជាបងប្អូននិយាយទៅលើ performance ហ្នឹងវាចាញ់ oneplus 9Pro ហើយប៉ុន្តែខ្ញុំចង់ប្រាប់បងប្អូនថាយើងទិញទូរស័ព្ទដៃ Samsung it's not all about performance ណា it's not all about gaming it's not all about raw performance និយាយអញ្ចឹងណាបងប្អូនណាអង់គ្លេសខ្លះខ្មែរខ្លះ performance វាមិនខ្សោយទេនេះគឺជា version global បាទអញ្ចឹងម៉ាស៊ីនវាមកប្រើប្រាស់ទូទៅអត់មានអីធ្វើឲ្យយើងតោះចិត្តទេណាបាទលេងហ្គេមក៏វាបានមកគួរសមលើកលែងតែបងប្អូនចង់បាន extreme frame rate bla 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 អញ្ចឹងទៅអាហ្នឹងប្រហែលជា OnePlus ឬក៏ gaming phone អញ្ចឹងទៅណាដែលវាខ្លាំងប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងយើងទិញ Samsung phone ទោះបីបងប្អូនទិញ Galaxy S21 Ultra ក៏ដោយបាទអញ្ចឹង performance របស់វាហ្នឹងក៏មិនសូវល្អដែរអញ្ចឹងมันមានអីត្រូវបារម្ភទេมันមានអីត្រូវសោកស្ដាយដែលថាម៉ាស៊ីនវាអត់សូវខ្លាំងទេបងប្អូនណាដូចខ្ញុំនិយាយអញ្ចឹងយើងទិញ Samsung មិនមែនទិញសម្រាប់ធ្វើការលេងហ្គេមទេ flagship phone គេមិនមែនធ្វើសម្រាប់ធ្វើការលេងហ្គេមទេទោះបី iPhone 12 Pro Max អីក៏ដោយលេងហ្គេមមែនវាខ្លាំងម៉ាស៊ីនល្អមែនប៉ុន្តែនៅក្នុងអា gaming ហ្នឹងវាតម្រូវឲ្យ CPU យើងវាអស់ខ្លាំងហើយបងប្អូនលេង graphic កប់ទៀតអញ្ចឹង CPU រត់ខ្លាំងវាអាចឡើងកម្ដៅអញ្ចឹងអាការឡើងកម្ដៅបែបនេះទូរស័ព្ទមកបែបនេះវាអត់មាន rapid cooling system វាអាចឡើងកម្ដៅលឿនអញ្ចឹងការលេងហ្គេមរបស់យើងហ្នឹងវាមិនសូវល្អទេអញ្ចឹងបើសិនជាបងប្អូនចង់បានទូរស័ព្ទដែលលេងហ្គេមល្អពិតជា gaming phone វាជាជំរើសល្អប៉ុន្តែសម្រាប់បងប្អូនដែលមិនមែនជា gamer ដែលមិនមែនយកទូរស័ព្ទយើងទៅបាញ់ហ្គេមរាល់ថ្ងៃទេបាទអញ្ចឹងនេះគឺជាទូរស័ព្ទដ៏ល្អឥតខ្ចោះតែម្ដងបាទខ្ញុំអត់ខកបងប្អូនទេវាជាទូរស័ព្ទល្អហើយបើសិនជាបងប្អូនមានលទ្ធភាពទៀតណាបាទប្រើ2អញ្ចេះណា iPhone 8 Plus 1 Samsung Galaxy Note 20 Ultra 1 wow នេះគឺជា set up បងប្អូនគេហៅថាការ set up ប្រើប្រាស់ទូរស័ព្ទដ៏ត្រឹមត្រូវល្អឥតខ្ចោះតែម្ដងយើងបាន SIM 3យល់ទេយើងបាន SIM 2នៅកន្លែងនេះ SIM 1កន្លែងនេះបាទអញ្ចឹងពីរនេះគឺជា oh my god ខ្ញុំចង់ប្រាប់បងប្អូនថានេះគឺជាការ set up ប្រើប្រាស់ដ៏ត្រឹមត្រូវតែម្ដងទូរស័ព្ទតូចយើងដាក់ក្នុងកប៉ៅមកហើយទូរស័ព្ទនេះគឺយើងចុចប្រើទូទៅហើយបើសិនជាបងប្អូនធៀបជាមួយនឹង Galaxy S21 Ultra ពីមុនមកខ្ញុំថាតែងតែចង្អុលទៅ S21 Ultra បាទខ្ញុំថាវាម៉ាស៊ីនថ្មីវាថ្មីបច្ចេកវិទ្យាថ្មីប៉ុន្តែក្រោយពេលខ្ញុំបានប្រើ S21 Ultra មួយរយៈមកខ្ញុំឃើញថា performance វានឹងវាមិនល្អទេបងប្អូនណាវាមិនលើសអានេះទេលើកលែងអាពួក Snapdragon តែបើថា Exynos ក្រុមហ៊ុនបាទអញ្ចឹងអត់ស៊ីនេះទេណាលើសតិចតួចតែប៉ុណ្ណោះប៉ុន្តែជាទូទៅអត់មានអីខុសគ្នាទេកាមេរ៉ាដូចគ្នាច្បាស់ល្អដូចគ្នាបងប្អូនណាបាទអញ្ចឹងថ្មហ្នឹងអូខេ S21 Ultra កាន់ជាងបន្តិចមិនមែនកាន់ខ្លាំងជាងយូរទេកាន់ជាងបន្តិចតែប៉ុណ្ណោះអញ្ចឹងសរុបទៅបងប្អូននេះគឺជាទូរស័ព្ទដែលល្អបងប្អូនអាចធ្វើការពិចារណាបានហើយតនពេល Samsung នៅមានបាទអញ្ចឹងបើសិនជាគាត់សម្រាប់តកូល Note បងប្អូនពេលក្រោយនឹងរក Note លែងឃើញហើយណាមិនដឹង Note នៅណាណីទេអញ្ចឹងទិញឥឡូវទៅកៃឡូនៅតនមាន Samsung តកូល Note អញ្ចឹងអរគុណណាស់សម្រាប់ការទស្សនានេះមិនមែនជាបទបង្ហាញឬក៏ការ review អីទេនេះក៏គ្រាន់តែជាវីដេអូធ្វើការចង្អុលបង្ហាញនិងណែនាំប្រាប់មួយចំនួនតែប៉ុណ្ណោះអំពីតែយើងគួរទិញវាឬក៏អត់អញ្ចឹងណាបាទអញ្ចឹងបើសិនជាបងប្អូនចង់មើលវីដេអូ review នោះ
bạn dân miền này không sọc mai dân có miền YouTube bort có miền kia là giấy ông pi spec full phổ biến tại đâu bạn dân này cứ chi video này giấy ông pi ca sắm chật tại phần nó bạn dân có đôi chi ca trong ổ bằng hai nơi trong nội lọ mua chấm nôn bạn dân sẽ đọc tới vị trí tu sắp đó lọ bằng ponนะวิมีนปอนกาปีตึกวิมีนไวอะไรชาร์จวิมีนบิดวิมีนเอกรังลอวิมีนเอกรังร้อยเพย์เฮิร์ตวิมีนกล้องราดอลอเด็ดพงแต่งขังมุกหนังขังกล่าวบันจังกล้องราเวคือปิดจิตบ่าลอเหมือนเต้นในเลยซัมซุงกาแล็กซี่ตะโกนโน้ตมือนี้ให้วิไอที่กาสะตามจะเอาไว้อะไรเตี้ยนะวิสะเลื่อนยิ่งตื้อวิจิตุรศัพท์มวยคอมเพลตแต่มาดองบ้านจังนี่คือจีเอาไว้ในเข้มจังใจจำเลยสังคมทับบองปอนยืนตั้งออกในโจจิตจังเป็นในเข้มบาดบนลี่สมเกิดจำเรียบลีบองปอนเป็นนังสัน